សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាប្រិមត្តទាំងអស់គ្នាជាទីមេត្រីស្ដាប់ឬស្ទើរអ៊ូលដើមកលោកសវណ្ណរិទ្ធីពោលថាបងប្អូនអ្នកកសែតជួយមើលប្រព័ន្ធខ្ញុំផងថ្ងៃនេះគឺពិតជាក៏ក្រើកមែនទែននៅពេលដែលមានព័ត៌មានចេញផ្សាយថាលោកសវណ្ណរិទ្ធីត្រូវបានសមត្ថកិច្ចឃាត់ខ្លួនដោយសារតែបង្ហោះព័ត៌មានដែលញុះញង់ធ្វើឲ្យមានភាពវឹកវរដល់សន្តិសុខសង្គម ហើយរុស្ស៊ីនេះលោកក៏ត្រូវបានបញ្ជូនទៅកាន់តុលាការផងដែរពេលដែលចេញទៅលោកស្វាន់រិទ្ធីបានពោលពាក្យមួយឃ្លាធ្វើឲ្យមនុស្សជាច្រើនអួលដើមកដោយលោកនិយាយថាបងប្អូនអ្នកកសែតជួយមើលប្រព័ន្ធខ្ញុំផងដោយភរិយារបស់លោកគឺកំពុងតែពពោះកូនទី២ប្រិមត្តជាច្រើនបានធ្វើការលើកទឹកចិត្តក៏ដូចជាសង្ឃឹមថាតុលាការនឹងមានការយកយល់ណាមួយកុំឲ្យគាត់ជាប់ឃុំអី ចាដើម្បីកាន់តែលំអិតសូមបងប្អូនទស្សនាវីដេអូដែលលោកស្វាន់រិទ្ធីពោលមុនចេញទៅដូចតទៅបងប្អូនអ្នកខ្សែជួយមើលប្រព័ន្ធខ្ញុំផងបងតាមបងប្អូន